កិច្ចប្រជុំផ្សព្វផ្សាយការជុលកੰញមុខដំណាយនឹងបំពេញការងាររបស់អភិបាលរងនៃគណៈអភិបាលខេត្តបៃលិនថ្មីរុស្ស៊ីថ្ងៃទី19ខែកក្កដាឆ្នាំ2021រដ្ឋបាលខេត្តបៃលិនកិច្ចប្រជុំផ្សព្វផ្សាយការជុលកੰញមុខដំណាយនឹងបំពេញការងាររបស់អភិបាលរងនៃគណៈអភិបាលខេត្តបៃលិនថ្មី សធតក្រោមអធិបតីភាពអាយ៉ាដាំជាចន្ទិនប្រធានក្រុមប្រឹក្សាខេត្តក្នុងលោកជំទាវបានស្រីមុំអភិបាលខេត្តបៃលិនដែលកិច្ចប្រជុំនេះក៏មានការអញ្ជើញចូលរួមពីស umn ាអាយ៉ាដាំលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តថ្នាក់ដឹកនាំនិងមន្ត្រីសាលាខេត្តព្រមទាំងអាញ្ញាធិការក្រុងស្រុកផងដែរ រដ្ឋាភិបាលបានសម្ raiz ផ្ទេភិរាជលោកស្រីជាលៀបពីអភិបាលរងនៃគណៈអភិបាលខេត្តបៃលិនឲ្យមកបំរើការងារនៅទីស្ដីការក្រសួងមហាផ្ទៃដែលត្រូវដល់អាណត្តិការងារ8ឆ្នាំស្របតាមច្បាប់ស្ដីពីការគ្រប់គ្រងរដ្ឋបាលរាធានីខេត្តក្រុងស្រុកខណ្ឌបានកំណត់និងតែងតាំងលោកស្រីលូនឈៀងឲ្យកាន់ដំណែងជាអភិបាលរងនៃគណៈអភិបាលខេត្តបៃលិនចំនួនលោកស្រីជាលៀប ក in <tokit> ្នុងតំបន់នោះរាជរដ្ឋាភិបាលក៏បានសម្រេចផ្ទៃភារកិច្ចលោកកូស៊ុំប៊ុនសឿនពីអភិបាលរងខេត្តប្រវៀហាទៅជាអភិបាលរងនៃគណៈអភិបាលខេត្តប៉ៃលិនជំនួសលោកធូភឿដែលត្រូវបានផ្ទៃភារកិច្ចឲ្យទៅកាន់មុខតំណែងថ្មីលោកស្រីលូនឈៀងនឹងលោកកូស៊ុំប៊ុនសឿនអភិបាលរងនៃគណៈអភិបាលខេត្តប៉ៃលិនដែលទៅជុលកាន់មុខតំណែងថ្មី បានឡើងធ្វើការបដិញ្ញាចិត្តជូនដល់គណៈអធិបតីនិងអង្គពិធីទាំងមូលដោយបន្តចូលរួមអនុវត្តកិច្ចការងារឲ្យកាន់តែមានប្រសិទ្ធភាពក្នុងការអនុវត្តនៅនយោបាយកំណែតម្រង់និងកម្មវិធីនយោបាយយុទ្ធសាស្ត្រចាក់តកោនដំណាក់កាលទី4របស់រាជរដ្ឋាភិបាលព្រមទាំងពង្រឹងសាមគ្គីភាពផ្ទៃក្នុងក្នុងការដឹកនាំនិងក្របក្រង ជាពិសេសផ្ដល់ការយកចិត្តទុកដាក់ខ្ពស់ក្នុងការផ្ដល់សេវាជូនដល់ប្រជាពលរដ្ឋឲ្យបានល្អលោកជំទាវបានស្រីមុំអភិបាលខេត្តបៃលិនបានមានប្រសាសន៍លើកឡើងថា រដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានអនុវត្តគោលនយោបាយកំណែទ្រង់រដ្ឋបាលសាធារណៈនិងមុខងារសាធារណៈនៅតែជាអធិភាពក្នុងដំណើរការពីដំណាក់កាលមួយទៅដំណាក់កាលមួយទៀតប្រកបដោយភាពរលូនល្អនិងរីកចម្រើនជាលំដាប់ដោយមានច្បាប់ស្ដីពីសហលេខានទីកាមន្ត្រីរាជការស៊ីវិល នឹងច្បាប់កូលមួយចំនួនទៀតលោកជំទាវអភិបាលខេត្តក៏បានមានប្រសាសន៍ផ្ដាំផ្ញើដល់ថ្នាក់ដឹកនាំនិងមន្ត្រីរាជការទាំងអស់ជាពិសេសអភិបាលរងខេត្តដែលតើបជុលកាន់មុខតំណែងថ្មីសូមមានកិច្ចសហការល្អមានសាមគ្គីភាពផ្ទៃក្នុងរវាងថ្នាក់លើនិងថ្នាក់ក្រោមតាមទួលនេតិភារកិច្ចដែលខ្លួនទទួលខុសត្រូវហើយត្រូវបន្តយកចិត្តទុកដាក់លើការផ្ដល់សេវានិងការសម្រ ap សម្រួលដោះស្រាយបញ្ហានានាជូនប្រជាពលរដ្ឋឲ្យបានតាន់ពេលវេលា នឹងឆាប់រหัสប្រកបដោយប្រសិទ្ធភាពគុណភាពនិងតម្លាភាពជាពិសេសអនុវត្តតាមអភិក្រមទាំង5របស់សម្តេចឯកឧត្តមហ៊ុនសែនគឺឆ្លុះកញ្ចក់ងូតទឹកដុសខ្អែលព្យាបាលនិងពះកັນនៅក្នុងឱកាសនោះផងដែរលោកជំទាវបានស្រីមុំក៏បានមានប្រសាសន៍ជំរុញដល់មន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ឋានៈត្រូវយកចិត្តទុកដាក់និងទទួលខុសត្រូវខ្ពស់ព្រមទាំងសហការគ្នាចំពោះធ្វើការអបរំសបស្អាយ នឹងណែនាំបងប្អូនប្រជាពលរដ្ឋចូលរួមអនុវត្តតាមការណែនាំរបស់រាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលដើម្បីបង្ការនិងទប់ស្កាត់ការរីករាលដាលនៃជំងឺ Covid-19 ជាពិសេសរួមគ្នាអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅវិធានការការពាររបស់ប្រមុខរាជរដ្ឋាភិបាលសម្តេចនាយោហ៊ុនសែនគឺ៣ការពារ៣កុំ